កូនដើមឈើចម្រុះរាប់ម៉ឺនដើមចៅជូនមន្ត្រីរាជការនិងប្រជាពលរដ្ឋដើមប្រពៃពិធីបុណ្យរុក្ខទេវា9កក្កដាឆ្នាំ2024នៅបរិវេណអនុវិទ្យាល័យព្រះបាទនៅក្រុងស្ទឹងត្រែងនៅព្រឹកថ្ងៃទី23ខែកក្កដាឆ្នាំ2024នេះមន្ទីរកសិកម្មរុក្ខាប្រមាញ់នេសាទខេត្តស្ទឹងត្រែងសហការនឹងអាជ្ញាធរខេត្តក្រុងបានប្រពៃពិធីបុណ្យរុក្ខទេវា9កក្កដាដោយនាំយកកូនដើមឈើចម្រុះរាប់ម៉ឺនដើមមកចែកជូនមន្ត្រីរាជការនិងប្រជាពលរដ្ឋដែលបានចូលរួមក្នុងពិធីនោះនាំគ្នាដាក់ដាំនៅតាមដងផ្លូវនៃបរិវេណសាលារៀនអនុវិទ្យាល័យព្រះបាទស្ថិតនៅក្នុងភូមិកាំងដីសសង្កាត់ព្រះបាទក្រុងស្ទឹងត្រែងដោយមានការចូលរួមក្រោមអធិបតីភាពអៃដាមឈៀងឡាក់ប្រធានក្រុមប្រឹក្សាខេត្តនិងអៃដាមសុពុត្រាអភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងព្រមទាំងថ្នាក់ដឹកនាំមន្ទីរអង្គភាពក្នុងខេត្តកងកម្លាំងទាំង3ប្រភេទអ្នកគ្រូលោកគ្រូសសានុសិស្សយុវជនកាយរិទ្ធយុវជនកាកបាទក្រហមសសយករួមនឹងប្រជាពលរដ្ឋនិងអង្គការជាតិអន្តរជាតិនិងព្រះសង្ឃជាច្រើនអង្គផងដែរយោងតាមរបាយការណ៍ខណ្ឌរដ្ឋបាលព្រៃឈើខេត្តស្ទឹងត្រែងបានឲ្យដឹងថាមន្ទីរកសិកម្មរុក្ខាប្រមាញ់នេសាទខេត្តរួមនឹងខណ្ឌរដ្ឋបាលព្រៃឈើបានបណ្ដុះកូនឈើចម្រុះ 11,000 ដើមក្នុងនោះរួមមានកូនឈើក្រញូង 4,000 ដើមកូនឈើកងោក 3,500 ដើមឈើបេង 2,500 ដើមឈើធ្នង 300 ដើមឈើនាងនួន 350 ដើមកូនឈើព្រីង 300 ដើមនិងកូនឈើលឿងរាច 50 ដើមសម្រាប់ដាំនិងធ្វើការចែកជូនប្រជាពលរដ្ឋនិងស្ថាប័នផ្សេងៗដាំតាមទីសាធារណៈវត្តអារាមសាលារៀនរួមទាំងសួនច្បារផងដែរលោកទុំនីរោប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់នេសាទខេត្តស្ទឹងត្រែងបានមានប្រសាសន៍ថាពិធីបុណ្យរុក្ខទេវាតែងតែប្រព្រឹត្តឡើងជារៀងរាល់ឆ្នាំដើម្បីធ្វើការស្ដារនិងដាំដុះព្រៃឈើឡើងវិញជាក់ស្ដែងចាប់ពីឆ្នាំ2004រហូតដល់ឆ្នាំ2023ខេត្តស្ទឹងត្រែងបានប្រព្រឹត្តពិធីបុណ្យរុក្ខទេវានិងធ្វើការបណ្ដុះកូនឈើចែកជូនប្រជាពលរដ្ឋនិងស្ថាប័នផ្សេងៗយកទៅធ្វើការដាំដុះរៀងរាល់ឆ្នាំលោកទុំនីរោបានមានប្រសាសន៍បន្តថានៅឆ្នាំ2024នេះក្រោមការចងអល់បង្ហាញពីថ្នាក់ដឹកនាំខេត្តស្ទឹងត្រែងបុណ្យរុក្ខទេវា9កក្កដាគឺបានរៀបចំដាំដើមឈើផ្លៃជាងបណ្ដាលឆ្នាំមុនៗដោយឆ្នាំនេះភាគច្រើនយើងដាំដើមកងោកនៅតាមដងផ្លូវព្រោះជារុក្ខជាតិមានផ្កាពណ៌ក្រហមស្រស់ឆើតឆាយដើម្បីលំអក្រុងស្ទឹងត្រែងរបស់យើងលោកប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់នេសាទខេត្តស្ទឹងត្រែងបានមានប្រសាសន៍បញ្ជាក់ថារដ្ឋបាលខេត្តនិងរដ្ឋបាលក្រុងស្ទឹងត្រែងក៏ដូចជាមន្ទីរកសិកម្មរុក្ខាប្រមាញ់នេសាទខេត្តមានមហិច្ឆតាចង់ប្រែក្លាយខេត្តស្ទឹងត្រែងទាំងមូលពិសេសក្រុងស្ទឹងត្រែងឲ្យក្លាយជាតំបន់ផ្ការីកស្រស់ឆើតឆាយនាថ្ងៃអនាគតក្នុងគោលបំណងដើម្បីទាក់ទាញភ្ញៀវទេសចរមកកំសាន្តខេត្តស្ទឹងត្រែងឲ្យបានច្រើនទ្វេឡើងអៃដាមសសុពុត្រាអភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងបានមានប្រសាសន៍ថ្លែងនៅការកោតសរសើរនិងវិតម្លៃខ្ពស់ចំពោះមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តអាជ្ញាធរក្រុងស្ទឹងត្រែងនិងមន្ទីរជំនាញពាក់ព័ន្ធដែលបានរៀបចំប្រពៃពិធីបុណ្យរុក្ខទេវា9កក្កដាឆ្នាំ2024នេះឡើងក្នុងគោលបំណងចូលរួមចំណែកយ៉ាងសកម្មក្នុងការអភិវឌ្ឍអភិរក្សវិស័យព្រៃឈើនៅកម្ពុជាដែលជាសម្បត្តិដ៏មានតម្លៃមិនអាចកាត់ថ្លៃបានរបស់កម្ពុជាអៃដាមអភិបាលខេត្តបានជំរុញដល់ស្ថាប័នរដ្ឋមន្ទីរជំនាញជុំវិញខេត្តអង្គភាពកងកម្លាំងប្រដាប់អាវុធវត្តអារាមនិងប្រជាពលរដ្ឋទាំងអស់នៅទូទាំងខេត្តត្រែងសូមចាប់ដៃគ្នាទាំងអស់គ្នាផ្ដើមចេញពីយើងទាំងអស់គ្នាចូលរួមដាំដើមឈើឲ្យបានច្រើនដើម្បីបង្ការស្ថានភាពគ្រោះធម្មជាតិផ្សេងៗការបំរែបំរួលអាកាសធាតុកាត់បន្ថយនៅគ្រោះធម្មជាតិផ្សេងៗផ្ដល់នៅភាពបៃតងនិងបរិយាកាសស្រស់បំព្រងផងដែរអៃដាមសសុពុត្រាអភិបាលខេត្តបានជំរុញបន្ថែមឲ្យអាជ្ញាធរពាក់ព័ន្ធបន្តអនុវត្តគោលការណ៍គូស្វាមីភរិយាថ្មីមួយគូដាំដើមឈើមួយដើមនិងប្រជាពលរដ្ឋមួយរូបដាំដើមឈើមួយដើមមិនតែប៉ុណ្ណោះយើងក៏ត្រូវនាំគ្នាចូលរួមទប់ស្កាត់ការកាប់ទន្ទ្រានព្រៃឈើគ្រប់ទម្រង់និងគ្រប់រូបភាពឲ្យខានតែបាន